ជំរាបសួរអស់លោកលោកស្រីកញ្ញា នៅពេលនេះយើងកំពុងតែស្ថិតនៅក្នុងកម្មវិធី party របស់ ចា យើងមាន500ដុល្លារអាមេរិក អាហ្នឹងមិនទេ ហើយអនេះនេះគឺជាមិត្តភក្តិទាំងអស់គ្នា នេះគឺជាមួយសេស ខ្ញុំឈ្មោះទេ កែវស្រីស្អាត ទៅចិត្តបានលើទៅចិត្ត អីយ៉ាបន្លំ អូមុខនឹងសា អូនឹងវីដេអូឬក៏មិនវីដេអូ អូហើយម្នាក់ក្រោយនេះឈ្មោះអាឡុង នេះឈ្មោះអីគេ អូផ្លេចវាបាត់ ហើយឈ្មោះ Tina អូនេះឈ្មោះសេសេវា ខ្ញុំដែរឈ្មោះស្រីស្អាត អូស្រីពួកនេះឈ្មោះសលេគីឡូគីឡូចុំម៉ែ អូនេះឈ្មោះវេហា អវេហា ណូគាត់ឈ្មោះអាបងវេហា បាទ អូនកែ អាវេហា អូនកែព្រោះមកសំលេងអូនកែទៅ cute មួយមើល ចាំបងវេហា មិនអូនកែវ អូមានអត់មានឃើញមុំនេះបន្តិច អូយហាឡូ ចាំស្មៅឡើងឃើញមុំ ស្មៅស្មៅស្មៅ នេះវីដេអូខាងទីណា បាទ ដាក់ខ្យល់ នេះ ឃើញទៅពេក លឺហង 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 យូរឲ្យឆ្កត់មុនឯងបាត់ទេណោះ ឥឡូវនេះយើងក៏ចង់ ចង់អី នេះពិធីកប្រុស នេះពិធីកស្រី ធ្វើខ្មែរ tag game សូខ្ញុំនឹងតិចទៀតខ្ញុំសូខ្ញុំទួនឹងកញ្ញាគាត់បាទ When okay, when was the last time you were in Cambodia? Last year. ហើយទៅអីទៅអី Where's it, of course. The second question is that what is your favorite Cambodian dish? បហោ បហោ Wow. Oh, you like jam? Jam or oh, like បហោ too? មែន Jane, I just ate that. Okay, the third question is ខ្ញុំស្រឡាញ់ស្លមកជូរ អេចាំសិន គេមើលដល់ what household items in your house that represent Cambodia? The flag. The Cambodian flag? Yeah. Oh, okay. Okay, doesn't matter. And then the fourth question is that can you speak Khmer? Of course, ចា ជេម៉ែមួយមើល ជេម៉ែទៀត អាយ៉ Oh yeah. ខ្ញុំមកជេម៉ែទេច្រឡំហើយ អាល្បាយដាក់នំបញ្ចុកយកលក់ស្ទើ អូអាយច្រឡំអត់ឲ្យជេម៉ែទេជេអីផ្សេង Okay សំណួរចុងក្រោយខ្ញុំអត់ដឹងនិយាយអីទៀតទេ ប៉ុន្តែនៅពេលនេះសូម អូយព្រីបិសាចកត្រង នៅពេលនេះក៏សូមគោរពលាទស្សនិកជនទាំងអស់ មិនថាទៅនៅអានេះសមុទ្រឬក៏មួយនៅក្នុងកម្មវិធី party នេះ សូមឲ្យបងប្អូនប្រកបទៅដោយ កម្មមេទេកម្មមេទេកូរ៉ាកូរ៉ា ព្រឹត្តិការណ៍ទាំង5ប្រការ គឺយុវណៈសុខពលៈបដិភិមៈកលវៃគ្លៀងគ្លៀឡើយ អនុមោទនា សាធុ។